ៃសួររសិសណៅជាតកបេតសៃដាកកើតគួយនំកន្ទ្រុះលេតមួយណាក់ចូលពើតព្រះយេស៊ូកកណៅទៀតព្រះយេស៊ូអនជួយកន្ទ្រុះអេងព្រះយេស៊ូណៅទឹកតៃកន្ទ្រុះអេងលះរើស្រុកអេងកកណៅកចោះដាក់វេដាក់ម៉ាត់កន្ទ្រុះអេងរើដាក់តៃប៉ងបើនកកណៅម៉ោះកន្ទ្រុះអេងប៉ែណាមិនមានពើដែលកកកន្ទ្រុះអេងពើមីជំនួយជំនួបើនកកឆ្លើយប៉ែគឺមានពើគួយប៉រឹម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 យ៉ាងកតណំលួងព្រៃស៊ូណាដាក់តៃប៉ងម៉ាត់កន្ទ្រុះអេងម្រងទួនកកម៉ាត់កន្ទ្រុះអេងបើនប្រាំងណៅមីពើជំនួយជំនួច្បាស់តឹងម៉ាត់ព្រះយេស៊ូវណៅអនកន្ទ្រុះអេងជាដងជាក្រួយណៅសួតប៉ាយយកមួតជាស្រុកដឺព្រះយេស៊ូវរសិសណៅជាស្រុកបៀតបៀតក្រុងសេសារ៉ាភីលីបពេលប៉ោតូនក្រណាព្រះយេស៊ូវណៅម៉ោះសិសណៅប៉ាយណាគួយណៅប៉ាយគឺងួយសិសឆ្លើយប៉ាយបេនឿយណៅប៉ាយម៉ាយយូហានបេជ្រមិញដាអនគួយបេនឿយណៅប៉ាយម៉ៃបេសួរគួយពាក់ចោររប្រះជ្រមោះអេលីយ៉ាបេនឿយណៅប៉ាយម៉ៃបេសួរគួយពាក់ចោររប្រះញ៉ាមួយហើយកបព្រះយេស៊ូម៉ោះសះណៅតួនប៉ាយណាងកៃមងមងប៉ាយគឹងគួយបេត្រុសឆ្លើយប៉ាយម៉ៃប្រះគ្រីសកបព្រះយេស៊ូម៉ោះអនសះណៅសួរគួយរើរឿងអេងអឺលះរអេងព្រះស៊ូសួតសះណៅប៉ាយកូនគួយកើតចោរប្រះពឺតក្រៃកម្មប្របាក់ច្នាប់ក្រេងទុំមេមេចុះចារគ្រូខាងច្បាប់កំពីប្រះពឺតចំពោះច្បិតណៅកើគួយកំចិតណៅចំពោះណៅខ្ចិតបែថ្ងៃកើត្មងជីក្រោយព្រះស៊ូសួតសះណៅរឿងអេងច្បាស់មែនទេពេត្រុសណៅនំព្រះស៊ូជីឆ្ងាយរគួយងឹតកកណៅប៉ាយអនព្រះយេស៊ូកកព្រះយេស៊ូបែជាសះផ្សេងផ្សេងបើនកកណៅប៉ាយអនពេត្រុសប៉ាយមានសតាំងវើយជាគូអក្រោយគឺជាម៉ែប៉ាយយ៉ាងណឹងមកមានតូនចិត្តព្រះពឺតអើតូនចិត្តគួយអើលះរអេងព្រះសូកយ៉ាសះណៅរគួយក្លឹងអនចោកកណៅសួតប៉ាយបើគួយនះស៊ីចតុនគើចកគិតរចាក់អេងក្រៃព្រមខ្ចេតកប៉តុនគើជាបើគួយនះគិតករជីវិតចាក់អេងមកព្រមប៉តុនគើគួយអេងមកបើនជីវិតត្មងមាត់អើម៉ងបើគួយនះមកគិតរជីវិតចាក់អេងអាសារកកើរអាសារកតំណងរកគួយអេងបើនជីវិតត្មងមាត់បើគួយអ្នកមួយណាក់បើនក្តាប់ក្តែកទាំងក្លំมองមកបើនជីវិតត្មងមាត់គួយអេងកើតប្រយោជន៍ដល់បើណាជីវិតគួយកើតជំនួយអែលចចាល់បើនគួយសាននឹងកើតបេក្បត់កើតបេប្រក្លឹងដល់អើมองបើគួយណាអ៊ីលបេអេងផងមហានទទួលស្កលគើរើពាក់គើពោះកូនគួយកើតចររប្រះពឺតរើទេវតារកណៅចៅណៅកំបាក់ទទួលស្គាល់គួយអេងដែលពេលណៅចៅណៅបរាងចាំងប្រផ្លាក់ប្រផ្លេកយ៉ាងអូណៅ